សូនជីវិតនៅបាត់សង្ខារមិនដឹងជាកើតនៅទីណាជាមនុស្សឯទីផ្ដាឬជាប្រែតបើកើតជាមនុស្សឬទីផ្ដាប្រសើរថ្លៃថ្លៃព្រួងស្គាល់ហេតុខ្លាចណាស់តែផ្លត់ត្រង់ជាប្រែតបាក់ពោះឯងក្រហេតុអត់ល្អស៊ីតែខ្ទង់ជីមនឹងលីមុខរូបកាយអាក្រក់គួរអង្គនិចាវេទនាខ្លាំងណាស់ក្នុងសង្ខារមិនដឹងថ្ងៃណានឹងស្រាងស្រាងនិងងាយប្រងកម្មចិញ្ចឹមកូនឯអង្គសំនាំខ្លួនឲ្យរំខាតសោយទុកពុំសុខក្នុងសន្តានអង្គលោកឯងក្រុមបានខំរៀងរេឯឡូវផាក់កបុតលោកខែភ្ជុំបាត់ប្រែទូញស្រែកយំហើយព្រួងនឹកកូនយំភុបាលដងលែកឲ្យរួញខ្លួនតើរកឯតាតនខំប្រពន្ធអង្គនិចាអើយរាអាសោពេកញីប្រែតហោទឹកភ្នែករងទុកធ្ងន់ទៅរកគ្រប់វត្តខំកយគុណមិនខានប្រពន្ធកូនខ្លួនឡើយឃើញតែញាតិគេដតីបរិភោគ
បានឆែកគ្រប់គ្នាឈប់ស្លែកត្រឹមនេះមិននិយាយស្ដីពីពួងប្រែដែលកំព្រីយំសោបោកខ្លួនក្បែរវិហាររងទុក្ខវេទនាជាអមេតយកដៃគួងទ្រូងទូញយំថាអោអង្នេះចាយខ្លួនខ្ញុំពេកកាលនៅជាមនុស្សខំទូលរែកយប់ថ្ងៃអេអត់ដេកព្រួងតែកូនអីលើផ្លោតខ្លួនទៅជាប្រែតនេគេបានស៊ីឆែកអត់នឹកនេះអោខ្លួនខ្ញុំអើយសែនវេទនាកំព្រីខ្លោចសាឈឺចុកចាប់ហេតុនេះគួរគិតសង្វាយអសូរប្រាច់ពេកទេផ្ងាប់តាក់ស្រីក្លៀនខ្លាំងណាស់ស្ទើរនឹងស្លាប់រៀបរាប់សាសាប់ស្រែកទូលថាអរកូនសំឡាញ់មាសឪពុករូបឪសោកទុកព្រោះកូនបាក់ហើយឡើងបាក់កូននៅទីណាមិនឃើញញាតិត្រាមកនឹងគេអ្នកទាំងទេថាឪពុកសោកទុកគំសុខព្រោះរូបកូនបំបាត់ជីវិតសត្វឲ្យស្លាប់កូនឲ្យស្លាប់សូនឲ្យតែរូបកូនបានសុខសាន្តហើយឡើងដល់កម្មតាមកដល់ដល់ឲ្យឪពុកបំដែលស្ដាយសោយទុកគុំសុខក្នុងសន្តានគ្មានថ្ងៃត្រាស់ត្រាម្ដងណាកូនអើយសូមកើតជាមនុស្សស្គាល់ខុសត្រូវកូនពៅគួរគិតដល់បិតាស្រេកឃ្លានខ្លាំងណាស់ព្រោះអត់អាមិនដឹងថ្ងៃណានឹងបានហូបឡើយអីណាស់ចិត្តតគំរុកថ្ងៃយំភុបាមកហៅឪពុកហើយអោកូនសំឡាញ់មាសឪពុកអើយកូនអើយតើកូននៅទីណាបាមិននឹងឪទៅឪសូមជួបបាណោមួយម៉ាត់រស់អើយជួស្លាប់ទៅចុះប្រុសជីវ៉ាឪពុកអត់ថាទេកូនអើយឥឡូវដើររកគ្រប់តែវត្តមិនឃើញមកសោះកូនទីសីអលអស់សង្ឃឹមនឹងបានចំណេញអោកូនប្រុសស្រីឪពុកលាហើយប្រាប់ជូនទូនទាំងអស់សង្ឃឹមតាំងពីព្រលឹមទួលពលុបហើយទ្រូងប្រែខែថប់អត់ណាស់ហើយបលិចសម្លាញ់អើយខានឃើញមុខរឿងនេះឈប់ផ្លែបន្តិចចុះអស់
កខ្លាព្រោះតែបុត្រានិងបុត្រីនាំឲ្យទៅពុកកើតជាប្រែតតាមហេតុព្រោះតែនំចំណីរកស៊ីចិញ្ចឹមកូនប្រុសស្រីដល់ពេលខ្សិនខ្សាយរងទុកធ្ងន់បើសិនជាយើងកូនកតញ្ញូត្រូវតែគិតគូពីរឿងគុណកុំយកទីមស្រាធ្វើស្រែបុណ្យប្រយ័ត្នជាធ្ងន់ជាងខ្មោចអើខែខ្ញុំដាក់បិណ្ឌមករកបាបរៀបចំឲ្យស្អាតមកហូបចំណីបានសុគលឧទ្ទិសដល់តាយាយញាតិមិត្តប្រុសស្រីតែចែកឋានឲ្យគាត់បានហូបចំណីនំដែលធ្វើផ្ដល់តែយ៉ាងចំណានហូបហើយកាលណាឲ្យពោបានសួស្តីសុខសាន្តដល់កូនចៅរឿងនេះបើសិនជាអស់លោកណាដែលមានប្រាជ្ញាបានបំពេញផលនោះនឹងជូនដល់យើងវិញសោយសុខពោពេញដល់និទានហោឈប់ស្លេះសង្ខេបដល់វិជ្ជាខ្ញុំពេជ្រសុខាសូមលើកដៃអភ័យអត់ទោសញាតិទាំងប្រុសស្រីខ្ញុំសូមបញ្ចប់ក្តីតែប៉ុណ្ណឹង